នៅក្នុងត្រីកោណមួយបើសិនបើយើងដៅចំណុចកណ្ដាលនៃជ្រុងរបស់វាទាំង3ជ្រុង A C នេះបើសិនយើងដាក់ M B គឺជាចំណុចកណ្ដាលនៃ A C ហើយ M A គឺជាចំណុចកណ្ដាលនៃ B C ហើយនឹង M C នៅកណ្ដាល A B នោះយើងនឹងបានត្រីកោណ4បាទហើយត្រីកោណ4ហ្នឹងគឺវាមានទំហំប៉ុនគ្នាបាទទោះបីជាយើងរំកិលវាទៅជ្រុងណាក៏ដោយបាទឥឡូវវីដេអូលើកមុនគឺយើងបង្ហាញអំពីតម្លៃ AB គឺស្មើជាមួយនឹង2ដងនៃ MA MB បាទឥឡូវនេះគឺជាវីដេអូដែលបង្ហាញដល់អ្នកគ្រាថាតើកលាផ្ទៃរបស់ ABC នេះមកហេតុអីបានជាស្មើជាមួយនឹង4ដងនៃកលាផ្ទៃរបស់ត្រីកោណតូចតូចទាំងអស់នេះបាទអញ្ចឹងខ្ញុំនឹងប្រើវិធីកាត់កាត់ហើយបើបង្វិលមួយពេញឲ្យអ្នកនេះឃើញដូចមុនអញ្ចឹងបាទអញ្ចឹងយើងវិលបាទយើងកាត់ហើយយើងវិលលើឃើញហើយបាទឃើញថាត្រីកោណទាំងអស់ហ្នឹងគឺសុទ្ធតែជាត្រីកោណប៉ុនគ្នាបាទប៉ុនគ្នាអញ្ចឹងឲ្យបានជាត្រីកោណ ABC ស្មើនឹង4ដងនៃត្រីកោណដែលបង្កើតឡើងដោយចំណុចកណ្ដាលនេះបាទ MB MA ហើយនឹង MC ហើយអ្នកនរគ្នាអាចឃើញថាវាជាប្លេឡូក្រាមផងដែរបាទអញ្ចឹង MB MC B ហើយនឹង MA ជាប្លេឡូក្រាមដែលមានកត់ត្រូវពុះវានេះបាទពុះវានឹងអញ្ចឹងអានេះគឺជាវីដេអូបង្ហាញអ្នកនរគ្នាថាហេតុអីបានជាកលាផ្ទៃរបស់ត្រីកោណដែលបង្កើតឡើងដោយចំណុចកណ្ដាលហ្នឹងបាទវាជាស្មើជាមួយនឹង4ដងនៃកលាផ្ទៃត្រីកោណដែលបង្កើតឡើងនៅចំណុចកណ្ដាលនៃជ្រុង AB AC ហើយនឹង BC ហ្នឹងបាទអរគុណ